បាទ Hello ក៏ដូចជាសួស្តីអ្នកគ្នាថ្ងៃនេះដែរខ្ញុំមកធ្វើ MC ឲ្យកូន team របស់ខ្ញុំបាញ់គេមួយអាយ៉ាផ្ទះក្បាលខ្ទេចតាមម្ដងអ្នកគ្នាគឺថាខ្លាំងខ្លាំងតាមដែរអ្នកគ្នាឥឡូវវាកាត់មកកាន់វគ្គទី2តាមម្ដងដែរវគ្គនេះចេញពីកូន team ខ្ញុំទៅឲ្យលូកដាក់ក្តារក្បាលមួយបាទតការលូកដាក់មួយទីតាមម្ដងដាក់តកមួយមួយលឿនលឿនខ្លាំងតែដាក់តកគឺថាលឿនខ្លាំងតែអ្នកគ្នាបាទ6 2 1 2អញ្ចឹងណាបាទឥឡូវនេះគឺការលូកចូលមួយដាក់ផាំងអាយ៉ាក្បាលខ្ទេចតាមម្ដងអ្នកគ្នាគឺថាទឹកដៃមិនធម្មតាអ្នកគ្នាបាទឥឡូវកាន់មកកាន់វគ្គនេះតាមម្ដងទៅ លួចបាញ់ក្បាលមួយដាក់មកក្បាលមួយទៅផាំងឲ្យយកក្បាលខ្ទេចតាមនោះអ្នកខ្ញុំបើគឺសាហាវខ្លាំងមែនតើអ្នកខ្ញុំបាទបើវីដេអូនេះគឺអត់មាន gameplay ខ្ញុំខ្លួនឯងទេខ្ញុំមកធ្វើ MC ឲ្យកូន team ខ្ញុំឥឡូវកៅលូកបាញ់គេដាក់វិញងាប់បាត់ទៅហើយអ្នកគ្នាឥឡូវការបាន1ទល់នឹង3ឥឡូវនេះខ្ញុំមកមើលចេះម្ដងមើលជា drone ម្ដងអ្នកគ្នាឥឡូវការលូកបាញ់មួយទៀតតាមម្ដងផាំងឲ្យយកក្បាលខ្ទេចតាមម្ដងម៉ែគឺសាហាវខ្លាំងមែនតើអ្នកគ្នាឥឡូវនេះកាត់មកកាន់វីដេអូបន្តទៀតកុំឲ្យវាវែងអញ្ចឹងណាអ្នកគ្នា បាទឥឡូវនេះដាក់យើងតការកាត់មកកន្លែងនេះកូន team ខ្ញុំបាញ់គេបាយបាយក្បាលគឺលោឈាមខ្លាំងមែនណានេះបាទតការដាក់តកមួយពីរគឺបាយក្បាលខ្ទេចមកកូន team ខ្ញុំបានទៅហើយណាបាទគឺស្លាំងខ្លាំងមែនណាឥឡូវកាត់មកវគ្គនេះតាមម្ដងទេឥឡូវការលេងមួយមួយសិនណាគ្នាបាទគឺថាបាទឥឡូវជាការលេងមួយមួយសិនកូន team ខ្ញុំការលេងមួយមួយសិនបាទណាគ្រាតែកូន team ខ្ញុំអត់តមានលុយដូរឈ្មោះណាគ្នាអត់តមានលុយដូរឈ្មោះយ៉ាងណាឥឡូវការលូតបាញ់មួយបាទដាក់កូនមួយដាក់បាយក្បាលបាត់ទៅហើយបាទឥឡូវកាន់មកកាន់វគ្គនេះអាប្រូនេះគាត់លេងចាំ zone កັບអ្នកគ្នាបាទគឺលេងអត់ហ៊ានចូលបាញ់ទេអ្នកគ្នាចាំ zone កັບឥឡូវទៅកាងាប់កូន team ខ្ញុំបានទៅឥឡូវបាន5ទល់នឹង3 5ទល់នឹង3ឥឡូវកូន team ខ្ញុំលេងចឹងវិញម្ដងអ្នកគ្នាឲ្យអាប្រូនឹងស្គាល់ចឹងណាឥឡូវថាបាញ់តកកូន team ខ្ញុំគឺថាលោឈាមឲ្យផងខាងបាទឥឡូវនេះដាក់គាត់កំពុងតែដាក់តកឲ្យបាទតកគាត់អត់ឡើងឈាមទេតែគាត់ដាក់តកម៉ែកុំត្រីយក ឥឡូវនេះកាត់មកដល់វគ្គចុងបញ្ចប់អ្នកគ្នាគឺអាប្រូនឹងចុចចេញបានទៅហើយអ្នកគ្នាអើយអាប្រូនឹងគឺកាកខ្លាំងតែអ្នកគ្នាអាប្រូនឹងគឺបានតែមាត់ទេអ្នកគ្នាគឺបាញ់ដូចអាចចឹងអ្នកគ្នាហើយ account បាន skin តិចតួចនឹងគឺដើរអួតគេខ្លាំងតែអ្នកគ្នាបាទហើយជ័យជំនះបានទៅលើកូន team ខ្ញុំអ្នកគ្នាបាទ bye bye អ្នកគ្នាជួបគ្នានៅវីដេអូក្រោយហើយវីដេអូក្រោយអ្នកគ្នានឹងជួបខ្ញុំ។